គាត់ចង់បញ្ជាក់ថាដែកសុទ្ធណាអ្នកនរគ្នាគោះទៅលើថនតែភើងភើងមិនមែនជ័រឬក៏មិនមែនឈើទេអ្នកនរគ្នាគឺអាដែកឆ្នាំងអំពើដៃគាត់ហ្នឹងក៏ដែកហើយអាគ្រាប់ប៊ូដែលគាត់លើកចូលក្នុងពោះហ្នឹងក៏គ្រាប់ដែកដែរជាមួយគាត់លើកចូលទៅក្នុងខ្លួនគាត់ពេលដែលគាត់លើកចូលទៅហើយគឺគាត់សម្រួលកម្លាំងធាតុគាត់ដើម្បីឲ្យគាត់មានកម្លាំងគាត់ពុតដែកឆ្នាំងអំពៅទាំងអស់គ្នាប៉ុនក៏ដៃក្មេងចាំមើលថាគាត់អាចនឹងពុតដែកនឹងបាក់អត់ហើយនឹងវាចអត់គឺមិនគួរឲ្យជឿទេអ្នកនរគ្នាតែដល់ពេលឃើញយ៉ាងហើយមិនជឿយ៉ាងម៉េចបើសំបីតែដែកក៏គាត់គោះហើយលន់ទៅភើងភើងចឹងបានបញ្ជាក់ថាអាដែកឆ្នាំងអំពៅនៅដៃគាត់កំពុងតែពុតហ្នឹងគឺដែកសុទ្ធតែម្ដងហើយអាគ្រាប់ប៊ូដែលគាត់លើកចូលទៅក្នុងពោះហ្នឹងក៏ដែកដែរទាំងគ្នាហើយនិយាយទៅថាมันកាត់តទេអាហ្នឹងបើតាមខ្ញុំឃើញមើលអញ្ចឹងកាត់តយ៉ាងម៉េចបើគាត់ពុតស្រស់ស្រស់ហើយលើកចូលស្រស់ស្រស់អញ្ចឹងនេះជាការពិតឬក៏យ៉ាងណាទេអស់គ្នាតាមអ្នកនរគ្នាយល់ឃើញតែសម្រាប់ខ្ញុំខ្ញុំថាប្រហែលជាមែនទេណាប្រទេសចិនក៏ពិតទៅគឺខ្លាំងខ្លាំងចង់មានកម្លាំងគេសំបីវីដេអូនោះវិញឃើញទាត់ដែកឡងវាចឥឡូវនេះមកមើលភាពជាក់ស្ដែងមើលគាត់ពុតដែកហ្នឹងស្រីតែកម្លាំងខ្លាំងអើយបែកពវៀនខ្ទេចលើហើយពិតជាមានសមត្ថភាពខ្លាំងមែនទែនពុតឡើងវិចដែកស្នាងអំពៅប៉ុណ្ណាណីអីតែពិតទៅអានេះមិនម៉ាទេនេះគេផោឬក៏មែនទេអ្នកនរគ្នាខ្ញុំដូចអត់សូវច្បាស់ដែរតែបើខ្ញុំឃើញជាក់ស្ដែងអញ្ចឹងដឹងថាអត់ជឿយ៉ាងម៉េចអានេះស្រ័យលើបងប្អូនអ្នកទស្សនាណាវាចរបស់គេមែនអ្នកនរគ្នាកម្លាំងនឹងមកពីណាទេស្រីសោះបោះអសភើងដែកសុតឥឡូវនេះគាត់កំពុងតែសម្រួលកម្លាំងធាតុគាត់ដើម្បីយកអាក្របប៊ូដែលនៅក្នុងខ្លួនគាត់នឹងចេញមកវិញអូមកវិញនេះខ្មៅងល់អត់ឆ្លាក់ងាប់អ្នកទាំងអស់គ្នាចូលចឹងអើយស្រាវឃើញគាត់លើកចឹងអានេះសំដែងឬក៏យ៉ាងណាបងប្អូន។